តើបងប្អូនចង់បង្កើនសមត្ថភាពនៅក្នុងការគ្រប់គ្រងតារាងទិន្នន័យនិងអនុវត្តជាមួយនឹងគំរូលំហាត់ពិសេសជាមួយនឹងកម្មវិធី Microsoft Excel ឲ្យកាន់តែច្បាស់និងស្ទាត់ជំនាញដែរឬទេ?សិក្សាវគ្គបណ្ដុះបណ្ដាលកម្មវិធីគណនានិងគ្រប់គ្រងតារាងទិន្នន័យ Advanced Excel for Job វគ្គបណ្ដុះបណ្ដាលនេះសាលាបានរៀបចំនូវវិធីសាស្ត្របង្រៀនថ្មីថ្មីមេរៀនអាប់ដេតថ្មីថ្មីសម្រាប់សម្រាប់យ៉ាងពិសេសដើម្បីឲ្យបងប្អូនយកទៅអនុវត្តក្នុងកិច្ចការងារប្រចាំថ្ងៃបានកាន់តែងាយស្រួលបងប្អូននឹងទទួលបាននូវការអនុវត្តជាមួយនឹងរូបមន្តច្រើនជាង30រូបមន្តដូចជា1ការរំលឹកចំណុចសំខាន់ៗនៅក្នុង Microsoft Excel Basic 2ការអនុវត្តជាមួយនឹងរូបមន្តទូទៅជាច្រើនដូចជាប្រភេទរូបមន្តខោនប្រភេទរូបមន្តសាំប្រភេទរូបមន្តដែលទាក់ទងជាមួយនឹងការគណនាមួយចំនួននិងប្រភេទរូបមន្តដែលទាក់ទងជាមួយនឹងការស្វែងរកទិន្នន័យ3ការសិក្សាទៅលើរូបមន្ត Data Function និង If Function4ការសិក្សាទៅលើមុខងារពិសេសExcel Tool និង Database Tool 5ការប្រើប្រាស់ C ជំរើទៅលើកម្មវិធី Microsoft Excel និង6ទទួលបាននូវការអនុវត្តជាមួយនឹងលំហាត់ជាច្រើនទាក់ទងជាមួយនឹងការងារបច្ចុប្បន្នរួមជាមួយនឹងការអនុវត្តជាមួយនឹង Project 3បន្ថែមទៀតដូច្នេះក្រោយពីសិក្សាវគ្គ Advanced Excel នេះចប់បងប្អូននឹងទទួលបាននូវចំណេះដឹងនិងបទពិសោធន៍ជាច្រើនពីលោកគ្រូជំនាញដែលអាចជួយជំរុញការសិក្សារបស់បងប្អូនឲ្យបញ្ចប់បាននូវជោគជ័យអាចយកទៅបំពេញការងារបាននិងប្រើការបានដើម្បីទទួលបាននូវចំណេះដឹងទៅលើកម្មវិធី Microsoft Excel ឲ្យកាន់តែច្បាស់លាស់និងអនុវត្តជាមួយនឹងលំហាត់ជាច្រើននៅក្នុងវគ្គសិក្សានេះបងប្អូនអាចទំនាក់ទំនងមកកាន់សាលា Master IT Cambodia សូមអរគុណព័ត៌មានបន្ថែមនៃវគ្គសិក្សាផ្ទាល់និងវគ្គសិក្សាតាមអនឡាញសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ098 866 356 095 596 656និងមួយខ្សែទៀត088 54 45 685ឬបងប្អូនអាចចុចទៅលើប៊ូតុង Send Message ដែលមាននៅខាងក្រោមសួរព័ត៌មាននិងចុះឈ្មោះចូលរៀនឥឡូវនេះ